លោកនាយកកញ្ញាព័ត៌មានចុងក្រោយរបស់យើងគឺពាក់ព័ន្ធទៅនឹងពុនដាអាករវិញម្ដងមន្ត្រីពុនដាបានធ្វើការផ្សព្វផ្សាយតកតទៅនឹងការបងពុនតាមរបបស្វ័យប្រកាសខណៈដែលកន្លងទៅរដ្ឋាភិបាលបានសម្រេចលុបចោលការបងពុនតាមរបបម៉ៃកាដើម្បីជាការផ្សព្វផ្សាយនៅបទបញ្ញត្តិស្ដីពីសារពើពន្ធនិងលិខិតបទដ្ឋានគតិយុត្តនានាទៅដល់អ្នកដែលជាប់ពាក់ព័ន្ធនិងអ្នកជាប់ពន្ធតូចនឹងឲ្យពួកគាត់កាន់តែយល់ច្បាស់ពីកាតព្វកិច្ចរបស់ខ្លួនក្នុងការបង់ពន្ធជូនរដ្ឋសាខាពន្ធដារខេត្តកណ្ដាលបានរៀបចំនៅសាខាសាលាស្ដីពីការចុះបញ្ជីពន្ធដារនិងពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំដែលបានធ្វើឡើងនៅស្ថាគារ Himawari នាថ្ងៃឧសភានៅថ្ងៃទី9ឧសភានេះលោកនុតវុធាប្រធានសាខាពន្ធដារខេត្តកណ្ដាលបានលើកឡើងថាការកែតម្រង់ស៊ីជម្រៅលើវិស័យរបស់រដ្ឋាភិបាលគឺពិសេសគឺដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមធ្យមនឹងគោលនយោបាយគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរបស់រដ្ឋាភិបាលកម្ពុជាដោយនេះគឺស្ថិតក្នុងក្របខ័ណ្ឌនៃការអនុវត្តកំណែតម្រង់អគ្គនាយកដ្ឋានពន្ធដារបានចូលរួមតាមរយៈការពង្រឹងគោលនយោបាយសារពើពន្ធសម្ដៅទៅធានាបាននូវតម្លាភាពសមភាពនិងប្រសិទ្ធភាពខ្ពស់នៃការប្រមូលចំណូលពន្ធជាពិសេសទៀតបន្ទាប់ពីរដ្ឋាភិបាលសម្រេចលុបចោលនូវរបបម៉ៅកាតាមរយៈច្បាប់ដែលស្ដីពីការគ្រប់គ្រងហិរញ្ញវត្ថុឆ្នាំ2016ដែលបង្កើតឲ្យមានរបបស្វ័យប្រកាសតែម្ដងហើយតាមរយៈសិក្ខាសាលានេះគឺវានឹងជំរុញឲ្យអ្នកដែលពាក់ព័ន្ធយល់កាន់តែច្បាស់នៅកាតព្វកិច្ចរបស់ខ្លួនហើយសម្ដៅនឹងបង្កើនប្រសិទ្ធភាពនៃការប្រមូលចំណូលពន្ធនិងការផ្ដល់នូវសេវាជូនអ្នកជាប់ពន្ធប្រកបដោយប្រសិទ្ធភាពនិងសមភាពលោកនាយកញ្ញានៅវគ្គក្រោយនេះខ្ញុំនឹងជម្រាបជូននៅរឿងរ៉ាវនៅឯក្រៅប្រទេសវិញម្ដងលោកបារ៉េអូប